ហើយម្យ៉ាងទៀតសួរទៅប្រសងថៃនឹងឃើញសំដែងធัวរបៀបច្រៀងរបៀបអីហើយមានស្គរមានអីផងនឹងមានទោសយ៉ាងណាអានឹងវាជាបែបប្រពៃណីរបស់គេគេក៏ចូលចិត្តធ្វើអញ្ចឹងរបៀបដូចជាទេសនាអានត្រៃម្យ៉ាងរបស់គេនៅស្រុកគេប៉ុន្តែបើយើងគិតនឹងវិន័យវិញស្មើនឹងច្រៀងធម្មតាហ្នឹងហើយអាបត្តិបាចិត្តយៈគឺការធ្វើរលោករលែងសំឡេងចម្រៀងហ្នឹងការប្រគំដំគោះហ្នឹងគឺថាដែកផ្នែកសំឡេងត្រូវអាបត្តិបាចិត្តយៈគិតគិតទៅអាបត្តិហ្នឹងស្មើតែនឹងចក្រលីគ្នាលេងដែរហ្នឹងប៉ិនគិតថាយើងអ្វីដែលយើងផ្លែកយើងគិតថាហ្នឹងវាធំអីចឹងហ៎ចឹងបានអាត្មាចង់និយាយបន្តិចឆ្លៀតពេលនេះបន្តិចហើយក៏មិនមែននិយាយគ្រប់គ្រងឲ្យមនុស្សធ្វើខុសទេនៅប្រហែលថ្ងៃមុនហ្នឹងឃើញចារិកាវត្តណាថាបើកឡានទៅផឹកស្រានៅឯណាហើយពលិសទៅចាប់លោកសឹកអីចឹងអាបាត់ផឹកស្រាសម្រាប់ភិក្ខុហ្នឹងវាអត់ដល់ថ្នាក់សឹកចេញទេប៉ុន្តែយើងវាជាអាចេះជាងឧបជាលោកយូយូទៅដូចថាក្នុងសាសនានេះវាអត់មានវិន័យមានអីសោះយើងអ្នកធ្វើវិន័យឲ្យលោកទៅវិញទៅសម្រាប់ភិក្ខុសឹកចេញតែ4ទេបរាជិត4ទេសម្រាប់មនុស្សសម្រាប់គោសម្រាប់ក្របីក៏មិនតាន់បរាជិតផងភិក្ខុនោះតែបាត់បាចិត្តយៈដែរស្មើងជាងនឹងដែរសម្រាប់សត្វហ៎សម្រាប់ដល់តម្រៃក៏ដោយសម្រាប់ឆ្កែឆ្មារាប់រយរាប់ពាន់ក៏ដោយអបាត់ត្រឹមបាចិត្តយៈហ្នឹងឯងមិនបានន័យថាវាមិនមានកម្មពីវេរាទេប៉ុន្តែនិយាយពីផ្នែកព្រហ្មទណ្ឌនេះគឺថាអបាត់បាចិត្តយៈផឹកស្រាក៏អបាត់បាចិត្តយៈហ្នឹងដែរសំដែងចេញបានយកមកកសាងយកមកសំដែងអបាត់ចេញបានអសំបីច្រៀងការ៉ាអូខេចាប់បានកន្លែងច្រៀងហ្នឹងក៏វាមិនដល់ថ្នាក់សឹកកុំអោយតែបរាជិតច្រៀងរំអីហ្នឹងអាបាត់តាចិត្តយៈច្រៀងជាបែបទេសនាហ្នឹងក៏ដោយច្រៀងរំបាសក៏ដោយអាបាត់តាចិត្តយៈដូចគ្នាប៉ុន្តែយើងអត់ព្រមសិក្សាឲ្យចេះឲ្យដឹងទេយើងទៅកាត់ក្តីជំនួសវិន័យលោកចឹងហើយនាំគ្នាសោចលោកទៅចំអកលោកលើយពេញតែប្រទេសទៅលោកអញ្ចេះលោកអញ្ចោះឃើញទេអីអាត្មានឹងក៏វាមិនជាការស្ដីបន្ទោសទាំងអស់រិសាស្រុកខ្មែរយើងវាបាត់គោឧសភៈអស់ទៅរាល់ថ្ងៃហ្នឹងអ្នកបួសដែលមានអំណាចមានសិទ្ធិក្នុងការសម្ដែងហ្នឹងវាអត់សូវមានហ្នឹងអ្នកចេះមុំមុំសឹកទៅទេសនាជាកុហកអស់ហើយវាបានលោកណានៅខ្លាំងជាលោកហ្នឹងទៀតវាអត់និយាយគេខឹងទៅឡាប៉ិនគិតបន្តិចទៅមើលវាអស់ណាអស់អ្នកបួសដែលចេះដឹងរឿងអញ្ចឹងម្ល៉េះហើយត្រូវប្រសក់នឹងគឺវិនិច្ឆ័យវិន័យចំនួនខ្លួនឯងណាអត់ដឹងខ្យល់អីទេមេកោយនឹងក៏គ្មានសិទ្ធទៅគិតពីកូនចៅអីកើតគាត់ណាគិតហើយទៅគឺគិតចំនួនហើយបាត់ថ្ងៃមួយខ្ញុំកណាអាត្មាទៅអនុសង្ឃវជ្រមហាសន្និបាតសង្ឃស្ដេចសង្ឃសម្ដេចដួនងែនោះលោកត្អូញណែអាណិតលោកដែររឿងគេចាប់លោកផ្សឹកបាត់បានលោកដឹងក៏រីគេទុកឯងស្អីណាឯងដូចមេមន់បដើកូនទាទៅហើយអស់ថ្ងៃអត់ដឹងខ្យល់អីគេនេះអានោះមិនមែនថាលោកមិនគិតទេលោកគិតដែរប៉ុន្តែថាប្រសក់នោះវាហ៊ឿនណាស់ជាងលោកទៅទៀតបានគេចាប់បញ្ជូនមកឲ្យឧបជាលោកមកព្រោះយើងថាវាអញ្ចឹងហើយ
ឲ្យមន្ត្រីសង្ឃឲ្យលោកកាត់ក្តីទៅវាត្រូវធ្វើយ៉ាងម៉េចវាមានវិន័យសម្រាប់កាត់សម្រាប់ដាក់ទោសវាអត់មានដល់ថ្នាក់ផ្សឹកលោកទេហើយយើងនឹងគំថាมันមានទោសណាទោសធ្ងន់ចិត្តគេអត់តន់ចង់សឹកហើយយើងចាប់ផ្សឹកអានឹងផ្ដាំទៅពលិសទាំងឡាយផងគិតមែនទេឡើយហ្នឹងជួនកាលគាត់នៅលើថាលោកឆាន់បាយល្ងាចស្អីស្អីគាត់ថាលោកខ្ទេចខ្ទីអស់ចាប់លោកផ្សឹកដែរអាបាត់ឆាន់បាយល្ងាចក៏ស្មើនឹងចាក់កលិចគ្នាលេងស្មើនឹងជៀងនឹងដែរអត់ដល់ថ្នាក់បរាជិតទេជាទោសអាបាត់បាចិត្តយៈមិនមែនថាបានបុណ្យទេមិនមែនថាវាមិនបាបទេវាមិនមែនថាមិនមានទោសវាមានប៉ុន្តែទោសនឹងក្នុងលក្ខណៈកសាងមានន័យថាទោសក្នុងកម្រិតនៃការកសាងអញ្ចឹងការកសាងការដាក់តន្តកម្មការពិន័យការសម្ដែងយកមកអប់រំនឹងអញ្ចឹងហើយប៉ុន្តែជួនកាលយើងកលែងលោកដែលត្រូវអាបត្តិធំហ្មងយើងអត់គិតទៅវិញទេបាបធ្ងន់ធ្ងន់ហ្នឹងមិនសូវនាំគ្នាគិតទេមកគិតដល់ល្បែកល្បីអញ្ចឹងហើយវិន័យវានិច្ឆ័យខ្លួនឯងអត់មានយើងត្រូវដឹងថាបួសតាមព្រះសម្មាសម្ពុទ្ធអញ្ចឹងវិន័យក៏ត្រូវតែកាត់តាមវិន័យរបស់ព្រះសម្មាសម្ពុទ្ធដែរហើយយើងអត់បួសតាមព្រះអង្គផងហើយយើងនៅជាបសុហើយយើងទៅកាត់ជំនួសលោកហើយលោកខ្លួនឯងក៏មិននាំគ្នារៀនខ្លួនឯងអត់ដឹងវិន័យខ្លួនឯងត្រូវធ្វើម៉េចទុកឲ្យបសុគេរៀនវិន័យស្ដីបដៅក្បាលវិញអាហ្នឹងវាសមហ្នឹងហើយវាសមអញ្ចឹងដែរខ្លួនឯងព្រមរៀនទេហើយដល់បសុអ្នកទេសវិន័យលោកហ្នឹងមិនបួសទេនឹងដល់អញ្ចឹងទៅវាខ្សោយគ្រប់យ៉ាងទាំងអស់ហើយនិយាយហ្នឹងក៏មិនសូវបានបែងចែកថាអាទោសណាវាស្រាលអាទោសណាវាធ្ងន់ហ្នឹងឲ្យច្បាស់លាស់ដែរនិយាយថាទើនេះខុសទើនោះខុសទើនេះខុសអញ្ចឹងវាតែខុសមួយហ្នឹងគឺខុសសឹងអបរាជិតសឹងអាទាំងអស់ហើយមិនបានបែងចែកឲ្យវាច្បាស់ឲ្យវាជាជននឹងបានយល់ថាអ្នកអាទោសនេះកម្រិតកសាងអ្នកអាទោសនេះបានកម្រិតសឹកចេញនឹងចឹងអត់បានបញ្យល់អានឹងឲ្យច្បាស់ទេរាល់ថ្ងៃនឹងបញ្ហាធំអាទៅនឹងបញ្ហាវិបត្តិប្រសងយើងពុទ្ធបរិស័ទយើងតែបើសាមណេរបើផឹកស្រាអានឹងឧបជាត្រូវឲ្យផ្សឹកហើយឬក៏កសាងយ៉ាងម៉េចមើលតាមកម្លាំងសទ្ធារបស់បុគ្គលនោះក្នុងនេះសនាងគៈនោះហើយអ្នកដែលអាចសឹកលោកនោះរឿងឧបជារបស់លោកនោះហើយយើងអត់ឲ្យតម្លៃទៅឧបជារបស់លោកនិយាយតែលោកដៃខ្លួនឯងយ៉ាប់មកប៉ណ្ណឹងចាស់អារឿងប្របីនៃរបស់គេយើងមិនទៅថាគេខុសអីទេអានេះគេចូលចិត្តឃើញគេស្ដាប់មកសន្ធឹកអីចឹងដែរប៉ណ្ណឹងថាឲ្យត្រូវហ្មងវាមិនត្រូវទេអាបាត់នឹងស្មើឆានបាយល្ងាចនឹងឯងស្មើចក្រលេខគ្នានឹងឯងស្មើពាក់ស្បែកជើងទៅស្រុកនឹងឯងស្មើគ្នាហ្នឹងបាចិត្តយៈដូចតែគ្នាហ្នឹងប៉ណ្ណឹងតែយើងវិចាយអានេះខ្លាំងអានេះទូចទៅតាមអាអ្វីដែលយើងគិតក្នុង feeling របស់យើងហើយនិយាយយ៉ាងនេះមិនមែនបានន័យថាអឺបើផឹកស្រានឹងត្រូវបាត់បាចិត្តយៈអីទេដាក់តែមកទៅអឺអាហ្នឹងមិនអញ្ចឹងទេណាទៅនរខ្លួនឯងថ្មមិនទៅខុសត្រូវទេអាហ្នឹងវាទៅជាប្រមាទហើយកុំទៅស្ដាប់ឲ្យវាចប់ឲ្យវាឲ្យច្បាស់ហើយចំណុចទី2ញោមខាងបាត់ដំបងដែរគាត់លើកឡើងគួរតែស្ដាប់បានហើយសំណួររបស់ញោមនឹងក៏បានសម្ដែងពីតថភាពសង្គមតាំងពីដើមដែលញោមធ្លាប់មានបទពិសោធន៍ពីក្មេងមកហើយប្រៀបធៀបមកនឹងបច្ចុប្បន្ននឹងហើយវាជារឿងការវិវត្ត
នៃវិទ្យាសាស្ត្រនឹងវាលឿនជាងការវិវត្តគុណធម៌ញោមយើងភ្លេចណាភ្លេចគ្រប់គ្នាមិនមែនភ្លេចតែនរណាម្នាក់ទេភ្លេចគ្រប់គ្នាហើយបើឲ្យទោសវិញអត់ឲ្យទោសនរណាម្នាក់ទេទោសគ្រប់គ្នាសំបីតែការសំដែងធម៌លោកគ្រូធំធំខ្លះសំបីអង្គការគេមកសម្ភាសមានលោកគ្រូដ៏ល្បីខ្លះហ្នឹងគេមកសួរថាលោកយល់យ៉ាងម៉េចដែរពុទ្ធសាសនានឹងគាត់ឆ្លើយម៉េចក៏ថាអូងាយទៅណាទេខ្មែរកាន់តាំងពីដូនពីតាមកឃើញគំនិតអត់មានទស្សនវិស័យទេប្រហែលគ្រប់គ្នាអាងទៅថាអ្វីអ្វីយើងធ្លាប់តាមម៉ែតាមអ៊ំមកងាយបាត់បង់នៅពេលដែលមនុស្សម្នាក់សំបីតែមានចម្រៀងអីក៏ដោយវានឹងឈានទៅរកការសាបសូន្យវានឹងឈានទៅរកការបាត់បង់នៅពេលដែលសម័យខ្លួននោះមានការធ្វេសប្រហែសយើងសពគ្នាគ្រប់គ្នារាល់ថ្ងៃធ្វេសប្រហែសទាំងអស់គ្នាទាំងអស់គ្នាអត់មានបន្ទោសនរណាម្នាក់ទេទាំងរដ្ឋាភិបាលទាំងក្រសួងអប់រំទាំងប្រជាជនថាទាំងអស់តែគ្នានឹងឯងគ្មានបន្ទោសនរណាម្នាក់កើតទេទាំងអស់គ្នាហើយបើនិយាយពីរោគហ្នឹងគឺរោគសង្គមវាទៅអាហ្នឹងគេហៅមិនតម្រៃក៏ខ្វាក់តម្រាក់ក៏ឈួតទៅទាំងអស់តែគ្នាទាំងអស់គ្នាមិនមែនតែនរណាម្នាក់ទេវិញនិយាយពីយើងឈឺក្នុងខ្លួនហ្នឹងក្តៅខ្លួនក្តៅខ្លួនតាំងពីចុងសក់ដល់បាតជើងវាអត់ស្រួលខ្លួនតាណាសោះមកព្រោះអីយើងធ្វើរាល់ថ្ងៃសុទ្ធតែគ្មានទស្សនវិស័យទេយើងធ្វើតាមតែចិត្តរំភើបអញ្ចឹងមកថាអញ្ចឹងចុះធ្វើអីក៏ដោយរាល់ថ្ងៃយើងធ្វើបុណ្យក៏ដោយបួសក៏ដោយធ្វើទានក៏ដោយធ្វើតាមចិត្តរំភើបរំភើបថាធ្វើអីត្រូវយើងធ្វើនឹងទៅអត់ចង់អត់ធ្វើទៅហើយបើយើងឲ្យទោសមែនទេអ្នកទទួលខុសត្រូវជាងគឺយើងត្រូវឲ្យទោសទៅលើស្ថាប័នគ្រប់គ្រងជាពិសេសគឺខាងអប់រំវាចេញពីដឹងមកពីព្រោះកន្លែងអប់រំគឺជាកន្លែងដាំមនុស្សជាកន្លែងដាំមនុស្សប៉ុន្តែអ្នកដាំនឹងវាកើតបញ្ហាទៅហើយអ្នកដាំស្រុកខ្មែរយើងរាល់ថ្ងៃហ្នឹងណាវាកើតបញ្ហាហើយបញ្ហាយើងមើលត្រឹមអ្នកដាំអត់ធ្លុះបញ្ហាទៀតឲ្យធ្លុះបញ្ហាទៅទៀតយើងមើលទៅដល់ជីវភាពរបស់គាត់ទៀតអានឹងបានញោមលែងអន់ចិត្តហើយព្រមទទួលតាមយថាកម្មហើយហ្នឹងញោមកើតពីសម័យដើមញោមដឹងថាតើគ្រូបង្រៀនមានតម្លៃមិនសម័យពីដើមប្រាក់ខែគ្រូយ៉ាងម៉េចគ្រូបរៀនមួយមួយមានគេត្រៀមកូនឲ្យពីដើមបើប្រពន្ធគ្រូគេថាប្រពន្ធគ្រូណាប្រពន្ធគ្រូមិនធម្មតាទេប្រាក់ខែបើគិតទៅរាប់តលឹងរាប់ជីរាប់តលឹងលើចាស់ចាស់ថាដែរទេគ្រូម្នាក់ហ្នឹងគ្រូសាហ្នឹងធូរមកបងប្អូនឯងហើយថ្លៃធនោណាហើយឥឡូវនេះគ្រូតែងតែបានប្រពន្ធល្អគ្រូប្រពន្ធល្អប្រែថាក្រប្រពន្ធល្អហ្នឹងការអប់រំបណ្ឌិតដល់ឃើញណាអញ្ចឹងយើងក៏ទោសត្រឹមគាត់បានដែរអត់ដែរនេះគឺជាសេវាបើនិយាយរួមទៅវាជាសរសៃឈាមឆ្លងតាមគ្នាតាំងពីបេះដូងមកម៉េះហ្នឹងកន្លែងកន្ត្រាក់ឈាមបេះដូងហ្នឹងឯងចង់សរសៃឈាមតាមសរសៃឈាមហ្នឹងវាអត់ល្អមកពីបេះដូងអត់ល្អហើយខ្ញុំកណាថ្មមិនបន្ទោស
ទៅខាងណាទៅទៀតថានឹងវាអញ្ចឹងយើងមើលទៅឃើញអញ្ចឹងហើយអាត្មានិយាយនឹងវាចូលបាក់ចូលថាអត់ឃើញអញ្ចឹងបញ្ហាវាមកពីអញ្ចឹងគេហៅថាយើងស្ទាបមិនតិចចុងជើងថាក្តៅមកពីអីយើងថាមកពីចុងជើងទៅវាក្តៅអញ្ចឹងអត់ទេវាដពីនេះពីនោះមកអញ្ចឹងវាសម្ព័ន្ធគ្នាអញ្ចឹងសង្គមនោះវាសម្ព័ន្ធគ្នាអញ្ចឹងដូចជាគ្រូនៅស្រុកអាត្មាអីវ៉ាន់គាត់មុននឹងចូលបរិញ្ញាគាត់ត្រូវទៅលើកភ្លឺស្រែអីសិនទៅមើលទឹកស្រែអីសិនអញ្ចឹងបើអត់ឲ្យគាត់ធ្វើស្រែផងគាត់ទៅបរិញ្ញាអត់ដដល់មក8មក9មកគាត់ចូលទៅបំភ្លេតស្នេហសណានតិចតួចចេញទៅវិញស្នាក់ទី5មិនតាន់ចេះអសអានរួចបងហ្នឹងនៅជនបទស្រុកកំណើតអាត្មាហ្នឹងហើយយកប្អូនមករៀននៅខេត្តនេះបើប្រៀបធៀបទៅធ្លាប់ស្នាក់ទី5ទី6គេឲ្យចូលស្នាក់ទី3ទី4វាអត់កើតគាត់ណាសររៀនមិនចេះផងចាំបាច់និយាយអីដល់គុណធម៌យើងគិតមើលហ្នឹងណានឹងស្មាននិយាយពីគ្រូនៅក្នុងសម័យទំនើបប៉ុន្តែបើគ្រូក្នុងសម័យបុរាណតិចទៅទៀតទៅមិនបាច់ប្រាក់ខែក៏បានដែរពីព្រោះជាសម័យមិនមានការប្រកួតប្រជែងស្មាននិយាយពីលក្ខណៈស្មានមិនកើតតន់សម័យពីដើមទេតែនិយាយត្រឹមតែសម័យអាត្មារៀននិយាយរួមទៅនៅប្រទេសកម្ពុជាយើងការដែលអាត្មារៀនហ្នឹងគឺជាអ្នកចាប់ផ្ដើមរៀននៅក្នុងស្រុកខ្មែរមុនគេហើយក្រោយគ្រូអាត្មាតើប្រហែលឆ្នាំហើយប្រឡងចូលទៅវិទ្យាល័យភ្នំពេញហ្នឹងគឺវគ្គទី2ឆ្នាំទី2សុថាតើអ្នកណាអ្នកគិតឲ្យបើករៀនសាលាបាលីពីមុនអត់ទេគឺបេះដូងសល់ពីសង្គមឯងគ្រូសល់ពីសង្គមអត់មានទេអត់មានរចនាសម្ព័ន្ធអីហើយឃើញគ្រូខ្ញុំកណាអាត្មាអីបង្រៀនមិនមែនត្រឹមតែបង្រៀនទេតាំងចិត្តដូចឪពុកជាងកាលនោះអត់តមានទូរស័ព្ទអត់មានអីទំនើបច្រើននៅតាមជនបទអញ្ចឹងកន្លែងណាដែលអត់មានការប្រកួតប្រជែងកន្លែងហ្នឹងមានការមានគុណធម៌ល្អពួកមនុស្សអត់សង្វាតអីច្រើនលោកមិនមែនត្រឹមតែបង្រៀនទេដើរទេសនាបានលុយបានកាក់មិនចាំកូនចៅទៀតម្ល៉េះហើយអាទឹកចិត្តកូនចៅស្រឡាញ់លោកដូចឪពុកជាងដូចខ្ញុំកណាអាត្មារហូតមកដល់ហងនេះទោះបីទៅរៀនមួយគ្រូណាទៀតក៏ដោយអត់អាចភ្លេចលោកកើតទេលោករៀនបានតែមួយឆ្នាំប៉ុណ្ណាអាវ័យដែលលោកសង្គ្រោះមកហ្នឹងវាគួរឲ្យសិស្សគោរពមែនអញ្ចឹងវាទាំងសងខាងសិស្សអាចដឹងគុណគ្រូក៏មកពីគ្រូមានគុណធម៌ដែរយើងមិនអាចវ័យបង្ខំឲ្យសិស្សហ្នឹងចេះតែគោរពគ្រូដឹងគុណគ្រូដោយគ្រូមិនគិតគូរនោះទេវាត្រូវទាំងសងខាងយើងពន្យល់ឲ្យកូនដឹងគុណម៉ែឪក៏មិនមែនបង្ខំដោយឪពុកម្ដាយនឹងអត់គុណធម៌ទៅលើកូនមិនអាចបង្ខំបានទេព្រោះសម័យនេះគឺជាសម័យសកលភាវូបនីយកម្មព័ត៌មានដឹងគ្រប់ទីកន្លែងទាំងអស់ដល់តែគុណធម៌នឹងវាលូតអត់តន់អាការគិតនឹងយើងបដោយថាស្មានវាអត់អីស្មានវាអត់អីឥឡូវវាអីព្រោះអាវិស័យទំនើបនឹងវាចូលមករាល់ថ្ងៃវាផ្លែករាល់ថ្ងៃប៉ុន្តែអាវិធីអប់រំរបស់យើងអត់ផ្លែកយើងតាម model ចាស់ក្មេងត្រូវគ្រប់ចាស់គ្រប់មិនទៅដឹងចំណុចខ្សោយចាស់អស់ហើយនឹងអញ្ចឹងប៉ុននៅប្រទេសគេជឿនលឿនវិញមិនខ្មិចអ្នកអប់រំនឹងវាមានគុណធម៌ហើយមានច្បាប់គេត្រឹមត្រូវដូច្នេះទោះបីក្មេងសម័យណាក៏ដោយគឺมันអាចទៅដេះទៅប្រដាស់បានដែរអញ្ចឹងគំនូរมันល្អគេមិនត្រូវបន្ទោសគំនូរទេគឺបន្ទោសអ្នកគូយើងសម័យមុននេះយើងអ្នកមុនទាំងអស់គ្នានេះគឺជាអ្នកគូនឹងពោះក្មេងខ្មែរយើងកើតមកវាអត់សិលធម៌ហល់ថ្ងៃមិនមែនកើតខុសពិភពលោកហ្នឹងណាកើតនៅក្នុងពិភពលោកតែមួយជើយើងទៅមើលនៅកាណាដាអីមើលសោះខ្លាចគ្រូណាពួកអីគ្រូ
មានគុណភាពច្បាស់លាស់គុណធម៌ក៏ត្រូវមានប្រាក់ខែគេពេញបរិបូរសម្រាប់ធ្វើការងារហ្នឹងអញ្ចឹងអត់អាចឲ្យទៅធ្វើអីទៀតក្រៅពីធ្វើគ្រូហ្នឹងឯងហ្នឹងហើយហើយដល់យើងឥឡូវនេះយើងបន្ទោសគ្រូក៏អត់កើតអាត្មាថាកន្ទោសឲ្យអត់កើតព្រោះសង្គមវាអញ្ចឹងទស្សនិកាគេទៅចងដៃគេអត់មានលុយទៅបង្កើតពីមុនការទេលស្លឹកណោតហ្នឹងឲ្យទៅទៅចូលរួម1200 200 1000 2000អត់ទេប៉ុន្តែឥឡូវស្លៀកពាក់ដល់ត្រឹមត្រូវទៅការអត់ណា2 30000ហ្នឹងសោយបំផុតហើយប្រាក់ខែគ្រូឥឡូវចងដៃតែ3 4ការមិនបាច់ស៊ីទេអញ្ចឹងក៏ត្រូវទៅធ្វើអីផ្សេងអញ្ចឹងវាកាត់បន្ថយអាការងារនេះវាកាត់ stress ពីរឿងអាកង្វល់ស្អីស្អីសពគ្រប់ទៅវាអត់បានបញ្ចេញនៅទឹកចិត្តនឹងកើតទេនេះបើខ្ញុំលើករឿងហ្នឹងមិនបានវាខុសគ្នាគឺរឿងហ្នឹងរឿងរោគសង្គមហ្មងហើយបើអាត្មាឲ្យទោសអត់ឲ្យទោសក្មេងសម័យក្រោយទេពេលក្មេងសម័យក្រោយវាមិនមែនមកបដៅចាស់ហ្នឹងវាត្រូវតែចាស់ហ្នឹងត្រូវបដៅក្មេងត្រូវអប់រំក្មេងទំពាំងវាស្នងរិស័យវាមិនរិស័យផងទាំងពាកជេបចោមិនមែនក្មេងកើតមកចេះវាចេះតាមសង្គមដែលកើតហើយហ្នឹងអាសង្គមមុនហ្នឹងអា old generation ហ្នឹងបានផ្ដល់ឲ្យ new generation មិនអាចថ្មីហ្នឹងមកដឹកនាំចាស់បានទេដូចនៅប្រទេសគេញាតិញោមមើលមិនឃើញអាត្មាមិនលើកទេប៉ុន្តែថាដើម្បីធ្វើយ៉ាងណាឲ្យមានគិរវៈឡើងវិញហ្នឹងអាត្មាគិតថាជារឿងមួយដែលមិនងាយប៉ុន្តែមិនបានន័យថាមិនអាចទេគ្រាន់តែមិនងាយមិនបានន័យថាមិនទៅរួចទេអាចទៅរួចប៉ុន្តែត្រូវបណ្ដោះស្មារតីឪពុកម្ដាយសិនដល់ស្មារតីពុកម្ដាយសិនហើយអាចកែបានដល់សំខាន់បំផុតគឺកត្តាអប់រំសូមអប់រំនឹងឯងលោកមួយអង្គលោកទៅអប់រំក្មេងនៅខេត្តកំពង់ចាមសិស្សសាលាលោកកំពុងណែនាំក្មេងកុំឲ្យផឹកស្រាខ្លួននៅក្មេងកំពុងរៀនអញ្ចឹងវាខូចអនាគតអីអីអញ្ចឹងបានក្មេងម្នាក់លើកដៃនិយាយមុខគ្រូមុខអីទាំងអស់ក្មេងនោះខ្លាហានលើកឡើងលបងកណែមិនមែនចង់ផឹកទេណាស្រានឹងផឹកអស់លុយណាមិនផឹកហ្វ្រីទេណាប៉ុន្តែបើមិនកណែគ្រូហៅមិនទៅកណែបន្ទូអល់អញ្ចឹងគ្រូចង់សប្តាហ៍ហៅសិស្សទៅជប់លៀងឥឡូវយើងទៅណែនាំសិស្សមិនវិឆ្ងល់លោកនិយាយមិនកើតឥឡូវយើងមកមើលចឹងពុំវាចេញមកមិនអាស្រ័យពុំនឹងល្អផលិតផលចេញមកមិនអាស្រ័យពុំនឹងឯងមនុស្សក៏ជាម៉ាឈីនមួយម៉ាស៊ីនមួយសម្រាប់គេឆ្នៃដូចគ្នាចឹងដែរឥឡូវខ្មែរដូចគ្នាកូនខ្មែរអាត្មាមើលខ្មែរដែលកើតនៅស្រុកខ្មែរដែលវាធ្លាប់ទៅនៅអាមេរិកកាំងក៏នៅតែទម្លាប់ខ្មែរហ្នឹងតែបើខ្មែរកើតនៅស្រុកអាមេរិកកាំងហ្មងទម្លាប់អត់ដូចខ្មែរទេទម្លាប់ខុសគ្នាការយល់ដឹងខុសគ្នាអញ្ចឹងយើងសួរថាមកពីអីមកពីពូជថាអត់ទេគឺមកពីបរិស្ថាននៅជុំវិញខ្លួនហ្នឹងញាតិញោមមិនដឹងថាលឺអត់មានអ្នកសរសេរមកអាត្មាថាអត់ឮឲ្យតំណឹងផងលឺតាទៀនជួយអឺសាធុហ្នឹងឯងខ្ញុំកណាអាត្មាឆ្លើយនឹងវាដូចជា
បើយើងឆ្លើយតាមធัวវាបានទេប៉ុន្តែខណៈធัวនឹងគេអត់យកទៅចូលក្នុងសង្គមបានជាធัวនឹងជួយសង្គមអត់បានញោមប្រសិនបើធัวដូចញោមលើកឡើងនោះណាល្អណាស់ញោមលើកឡើងហាក់ដូចជាបរៀនបាត់ហើយហ្នឹងអាត្មាមិនចាំមកឆ្លើយអីទៀតដូចពីការលើកទឹកចិត្តពីការគោរពអីចឹងចាស់ចាស់តែងតែបរៀនឲ្យគោរពចាស់ចាស់ហើយទៅពេលគោរពចាស់ចាស់ហើយចាស់ចាស់សរសើរពីកូនអ្នកណាល្អមានមេបាមេបាប្រដៅល្អពូជម្បូរអ្នកណាល្អហ្នឹងសុទ្ធតែរឿងល្អហើយគ្រូអាត្មាបរៀនពីក្មេងមកគ្រូបឋមសិក្សាក៏ចឹងដែរចាស់ចាស់ត្រូវអោនលំទោនស្អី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 ទៅសួរសិស្សឥឡូវមកបើគ្រូប្រឡប់ប្រាប់ចឹងទៀតអត់ទេមិនសូវនិយាយទេពីរឿងហ្នឹងអញ្ចឹងតាមច្បាប់គរុកុសលដែលគេនិយាយគឺអានេះនិយាយពីការអប់រំមាតាបិតាសពថ្ងៃមានឥទ្ធិពលតែ 20% ទេទៅលើកូននៅសិស្សនៅសាលាតាមការដែលវាខ្វះគុណភាពរបស់សាលាគឺមានឥទ្ធិពលតែ 20% ប៉ុណ្ណោះទៅលើហើយ 60% ទៀតគឺនៅលើបរិស្ថានជុំវិញខ្លួនហ្នឹងឯងនឹងអញ្ចឹងប៉ុន្តែយ៉ាងណាក៏ដោយយើងវិលទៅរកពាក្យរបស់ព្រះសម្មាសម្ពុទ្ធវិញគ្រូដើមបំផុតគឺឪពុកម្ដាយសំបីសង្គមយ៉ាងហ្នឹងក៏ដោយក៏យើងឃើញថាគ្រួសារខ្លះគេនៅតែមានការអប់រំល្អដោយសារអីមានការអប់រំល្អពីឪពុកម្ដាយរបស់គេពុកពេជ្ជាអាចារ្យខាងដើមគឺឪពុកម្ដាយនេះឯងសម័យព្រះអង្គក៏មិនតាន់មានសាលាអីណានៃច្រើនចឹងដែរប៉ុនគាត់ថាវាផ្ដើមចេញពីការអប់រំពីពុកពេជ្ជានេះគឺឪពុកម្ដាយនេះឯងប៉ុនគាត់ថាបើយើងប្រៀបសម័យឥឡូវដូចពីដើមវាខុសគ្នាទៀតពីព្រោះពីដើមវាអត់មានប្រព័ន្ធផ្សព្វផ្សាយច្រើនដូចសពថ្ងៃឯងពីដើមនៅស្រុកណាស្រុកហ្នឹងសូម្បីស្រុកមួយទៀតអត់ទាំងស្គាល់អញ្ចឹងអាការអប់រំពីឪពុកម្ដាយចូលខ្លុំចូលទៅយើងថាមនុស្សល្អថាមនុស្សសម័យនោះវាមិនខុសពីមនុស្សសម័យនេះទេបើសិនតែមានទូរស័ព្ទមានទូរទស្សន៍មានអ៊ីនធឺណិតមានស្អីថាទៅដូចតែគ្នានឹងសម័យព្រះក៏ដោយប៉ុន្តែនៅពេលដែលវត្ថុទំនើបវាមិនទាន់មានហើយការអប់រំធម្មតាអញ្ចឹងវាចេះតែល្អអញ្ចឹងទៅអញ្ចឹងជាមួយនឹងវិទ្យាសាស្ត្រដែលទំនើបដល់តែប្រព័ន្ធអប់រំនឹងវាទំនើបដែរវាទំនើបដែរដូចស្រុកគេវិទ្យាសាស្ត្រទំនើបប៉ុន្តែវិស័យអប់រំវាទំនើបទាន់គ្នាណាអាត្មាលើកឧទាហរណ៍មួយដែលវាមិនទាន់ហ្មងសម័យពីដើមឧទាហរណ៍ថាយើងពិសានំនំវិចលក្ខណោតលក្ខជែកយើងមិនបាច់មានធុងសម្មាមិនបាច់ស្អីហូបឲ្យបោះចោលហូបបោះចោលមានតែខូចដីណាតែនេះវាអត់ខូចដីទេឥឡូវយើងសិតថាអាហារកញ្ចប់សិតថាផ្លាស្ទិកហូបឲ្យបោះចោលពិសាឲ្យបោះចោលដែរឃើញទេមានន័យថារបស់ទំនើបកើតមកប៉ុន្តែវិធីប្រើប្រាស់របស់យើងអត់ទំនើបតែនេះវាដល់អត់ទាន់អញ្ចឹងវាប្រឡាក់ប្រភ្លងអស់អញ្ចឹងទៅហើយស្អូគេផ្លាស្ទិកក៏ដោយអីក៏ដោយធុងសម្មាមផ្ទះមួយមួយគេមានអាណាដាក់ទឹកអាណាដាក់ផ្លាស្ទិកសុទ្ធអាណាដាក់កាកសំណល់សម្រាមអាណាដាក់ស្អីហើយគេយកអាហ្នឹងអាណាយកត្រូវកប់ចោលកប់ចោលអាណាត្រូវផលិតបន្តទៀតគេផលិតបន្តទៀតមានន័យថាទាំងការប្រើប្រាស់ទាំងការផលិតវាដើរតាន់គ្នាស្រុកគេវាដើរតាន់គ្នាអញ្ចឹងរីកចម្រើនអីរីកចម្រើនប៉ុន្តែគុណធម៌មនុស្សវាអត់វាអត់អីទេតែយើងវាមានតែរបស់ប្រើទំនើបតែរបស់ផ្សព្វផ្សាយប៉ុន្តែរបស់ទុបស្កាត់យើងវាអត់មានឯហ្នឹងថ្ងៃយើងមើលផ្សាយពាណិជ្ជកម្មមានសូវអប់រំសិលធម៌ណាអត់ទេផ្សាយតែស្រាផ្សាយតែអីហ្នឹងបើសង្គមយើងមិនពុលមានបានវាផ្លែកវាផ្សាយរបស់យើងរាល់ថ្ងៃនោះណាបើខ្មែរមិនលប់ទេមានតែផ្លែកហើយពួកផ្សាយផ្សាយតែបីឲ្យលប់ហ្នឹងហើយតាពាណិជ្ជកម្មសិតតែស្រាសិតតែស្អីទាំងអស់ហើយយើងទៅមើលអាមេរិកកាំងមើលស្រាក្រោមអាយុ21គ្មានសិទ្ធិផឹកទេ
ផឹកស្រាត្រូវមាន license បើកដូចបើកឡានចឹងទៅទិញស្រាគេសួររក license អត់មាន license ទិញអត់បានក្រមអាយុទិញស្រាយកផឹកជាប់គុកនឹងប្រទេសគេមិនដាក់ថាអ្នកកាន់ពុទ្ធសាសនាផងឃើញអត់ហើយយើងមានអត់អត់អញ្ចឹងបើខ្មែរមិនលប់មានផ្លែហើយដូចហ្នឹងថ្ងៃហ្នឹងគេត្រូវតែលប់អញ្ចឹងហើយអញ្ចឹងវិធីសាស្ត្រអាត្មានិយាយទៅវាជាតែជ្រៅទៅហើយអ្នកស្ដាប់មិនស្រួលថាអាត្មានឹងប៉ះនយោបាយថាអត់ទេរោគវាតាកតួងគ្នាអញ្ចឹងតាកតួងគ្នាតាមប្រព័ន្ធអញ្ចឹងដូចរាងកាយយើងវាឈឺមកដុំហ្នឹងវាឈឺពេញអញ្ចឹងវារោគអញ្ចឹងយើងឃើញតែម្ដងអាត្មាហ្នឹងគឺនិយាយតែនិយាយអស់មកប៉ុន្តែវិលមករកវត្តអារាមយើងវិញគួរតែមានវិធីសាស្ត្រដែរតាមវត្តតាមអារាមការកសាងវត្តអារាមយើងក៏គប្បីតែបង្កើតការអប់រំដែរយើងបណ្ដោយគ្រប់គ្នាទាំងអស់យើងបើនិយាយពីការអប់រំតាមវត្តហ្នឹងឯងចាញ់សម័យពីដើមទៀតពីដើមហេតុអីបានជឿជួបប្រសងចេះគោរពចេះអីភ័យច្រើនចេះពីវត្តភ័យច្រើនរៀនអសរនៅវត្តវត្តបានផ្ដល់គុណប្រយោជន៍ច្រើនណាស់ដល់សង្គមសម័យពីដើមនោះប៉ុន្តែឥឡូវនេះយើងប្រគួតប្រជែងទៅរឿងកសាងវត្តប្រជាថ្មីទេយើងអត់បានប្រគួតប្រជែងគ្នាពីរឿងអប់រំមនុស្សទេហ្នឹងហើយដល់តែគេមិនស្គាល់វត្តអានឹងកុំបន្ទោសគេអានឹងវាសមហើយព្រោះយើងអត់មានផ្ដាល់អីគេដើរតែប្រមូលពីគេរហូតដល់គេមិនគិតពីវត្តអានឹងក៏សមដែរសមមុខឲ្យតិចទៀតអស់បាឆាន់គ្រប់គ្នាហ្នឹងចឹងហើយដើម្បីហ្នឹងដូចស្មាថាចឹងទី1គឺឪពុកម្ដាយហើយទី2គឺការអប់រំតាមសាលាហើយទី3ពាក់ព័ន្ធជាមួយសាសនាតាមវត្តអារាមនឹងឯងឆ្លើយអញ្ចឹងចេះតែបានណាញោមប៉ុន្តែយ៉ាងម៉េចយ៉ាងម៉ាវាទាល់តែមានស្មារតីទាំងអស់គ្នាអាត្មាមិនឆ្លើយអញ្ចឹងទៅគេកែតាមអាត្មាអត់ទេយើងគ្រាន់តែអង្គុយទៅមើលឃើញបញ្ហាអញ្ចឹងក៏អាត្មាឆ្លើយអញ្ចឹងទៅហើយញោមឧបាសិកាម្នាក់សាកសួរថាស្រីមនុស្សខ្លះកើតមកមានប្តីខ្លះទៅក៏អត់មានប្តីកើតខ្លះមកមានប្រពន្ធភិកច្រើនមានប្រពន្ធខ្លះក៏អត់ទៅបួសបុណ្យមិនខ្មិចញោមអត់ប្តីឲ្យខឹងឲ្យអីនោះបានសួរនិយាយលេងផងចុះអានឹងវានៅលើចិត្តហ្នឹងណាញោមធំជាងគេលើចិត្តហ្នឹងណាគ្រប់គ្នាបើសិនអត់មានគូប្រេងទាំងអស់ហ្នឹងស្មានអត់មកអត់គូប្រេងកណ្ដាអើចិត្តចង់បួសយ៉ាងទៅចង់ទៅមានអីពិបាកសម័យព្រះអង្គទៅបួសហ្នឹងវាសិតតែខ្លះហ្នឹងមានប្រពន្ធហើយលះប្រពន្ធទៅបួសក៏មានទៅតោះអីវានៅតែលើចិត្តហ្នឹងមនោពពាំងកាមាធម្មាធัวទាំងឡាយវានៅលើចិត្តហ្នឹងណាវាលែងជាជំងឺឈឺស្កាត់គ្រោះថ្នាក់មើលមិនឃើញអាហ្នឹងវាទៅទុកមិនទេប៉ុន្តែសម្រេចនៅលើយើងធ្វើនេះអាហ្នឹងវានៅលើតែចិត្តរបស់ឯងចិត្តគិតមិនវាអញ្ចឹងហើយដូចមុនប្រពន្ធត្រាស់ដឹងមានណាទៅបួសមួយអត់ប៉ុណ្ណឹងនឹងហៅដល់អស់ពុទ្ធសាសនាក៏គ្មានណាបួសទៀតដែរអញ្ចឹងវានៅលើចិត្តជ្រះថ្លាអស់ស្ដាប់ធัวថាបួសល្អហ្នឹងក៏វាខ្លះក៏គេទៅបួសខ្លះក៏អត់អញ្ចឹងតែវានៅលើបនិស័យពីមុនមកផងហើយនឹងចិត្តចង់ផងនឹងអញ្ចឹងទេមិនអីទេហើយក៏មានតែស្អីទេអត់ប្រពន្ធក៏វាមិនស្អីដែរថាអត់យូរហ្នឹងកន្លោះតាំងពីអាយុ19ឆ្នាំ18ឆ្នាំមកឥឡូវបាំងប្រហែលឆ្នាំនេះទៀតហ្នឹង40បាត់ហើយវាមិនឃើញស្អីផងអ្នកមានប្រពន្ធហ្នឹងក៏មិនឃើញហោះទៅលើមេឃឯណាផងនៅតែដើរដីដូចតែគ្នាមានរលឹះអីផងយ៉ាងច្រើនបានកូនបានចៅប្រអួតទៅហ្នឹងឯងនឹងចឹងនឹងឆ្លើយថាមិនទេអានេះធ្វើបុណ្យអីធ្វើនៅទៅលើចិត្តហ្នឹង
ជួនកាលទៅអ្នកដែលមិនចង់មានប្តីមានប្រពន្ធអីហ្នឹងជួនកាលពីជាតិមុននោះគាត់មានប្តីទៅប្តីឬធ្វើបាបពេកអញ្ចឹងទៅក៏ប្រាថ្នាតែជាតិណាណាកុំអោយជួបប្រុសអីអញ្ចឹងណាកុំអោយមានប្តីអីអញ្ចឹងណាអើប៉ះសាយក៏វាអញ្ចឹងទៅប៉ុន្តែរួចខ្លួនរួចខ្លួនលើកកម្មរបស់យើងទៀតលោកតាប្រុសគេថាប្រាថ្នាទៀតណាណាធ្វើបុណ្យឲ្យច្រើនយកនាងនឹងឲ្យបាននោះទៅតាមរួនតាន់ដូចនាងអឹមប្រភាវតីអញ្ចឹងប្រាថ្នាជាតិណាណាកុំឲ្យជួបប្អូនថ្លៃចិត្តអាក្រក់អញ្ចឹងទៀតឯនោះលើប្រាថ្នាជាងយកប្រាថ្នាជាងផងទុកធ្វើបុណ្យដែរប្រាថ្នាជាតិណាណាមិនត្រឹមធ្វើប្អូនថ្លៃយកបងថ្លៃធ្វើប្រពន្ធឲ្យបានហ្នឹងឯនោះអត់ទេអត់និយាយទេអត់តប្រុសមិននិយាយរាល់ទាំងអស់អត់ចង់បែបនេះប៉ិនហើយមានរួចខ្លួនអីវាជាប់កម្មពីមួយគ្នាមកអូយវគ្គវិនច្រើនណាស់ញោមឯងរឿងចឹងចឹងអញ្ចេះវិញស្រួលថាបើត្រូវមានក៏មានទៅហើយបើត្រូវមានទេក៏ហីទៅអញ្ចេះស្រួលបើថាកើតមកហេតុអីតូចចិត្តហេតុអីឯងក៏គ្មានអ្នកតដឹងអូនឹងកើតទុកធំហើយកើតទុកធំមកនឹងនៅអ្នកខ្លះទៀតទៅអត់មានស្វាមីដូចស្រួលវាគ្មានពីណាប្រច័ណ្ឌគ្មានពីណាអីឯងទៅធ្វើបុណ្យណាគ្មានមិនណាមើលលើមើលក្រមអីញោមម្នាក់ធ្វើពេទ្យនៅស្ទូងគាត់និយាយលេងនេះដប់ប្តីគាត់ស្លាប់បាត់ទេណាគាត់និយាយលេងមួយញោមស្រីថ្មយីអើនិយាយមួយអ្នកមេម៉ាយមេម៉ាយដូចគ្នាណាហេះហេះដឹងថាមេម៉ាយស្រួលអញ្ចឹងអត់ប្រាប់ឯងតាំងពីយូរគាត់និយាយចឹងពួកគាត់ពិបាកជាងកាលមានប្តីមានគ្នាទៅតូនណាគេមើលលើមើលក្រុមប្រច័ណ្ឌលិចប្រច័ណ្ឌកើតទៅធ្វើការមុខមូទូរហល់ហើយគ្មានសេរីសួស្តីដល់ប្តីស្លាប់បាត់ទៅគាត់ចង់ធ្វើអីស្រីគាត់មិនមែនគាត់ទៅដើរលះហេកលះហាចទេគាត់គ្រាន់ថាចង់ធ្វើបុណ្យធ្វើទាននេះវាស្រួលអញ្ចឹងទៅណាតែបើយើងនឹកថាអូយស្លាប់ទៅវានឹកអញ្ចឹងអានោះទុកនៅលើចិត្តដដែលគេណាវាមិនមែនដោយសារប្តីស្លាប់ណាខ្លះប្តីស្លាប់គេសប្បាយចិត្តសឹងអីដល់ពួកអស់មានអ្នកត្រួតណាឯងលើខ្លះទៀតអូបែបបបស្ដាយគាត់អញ្ចឹងអញ្ចឹងអាហ្នឹងវានៅតែលើចិត្តយើងដដែលទេសំខាន់មិនសំខាន់ក៏លើយើងនឹងឯងណានឹងអញ្ចឹងហើយយើងឃើញណាអូអ្នកអត់ប្តីកំសត់តទេជួនកាលគេស្រួលជាងយើងមានប្តីអ្នកខ្លះមានប្តីប្តីវ័យបែកក្បាលរហងៃមានទៅស្រួលអីហើយអឺទី4នេះញោមឈ្មោះស៊ីណាសួរថាម៉េចស្ដាប់មិនបានផងនឹងទៅសួរថាម៉េចផងហើយចុងក្រោយទី5ញោមថាសហធម្មិកៈហ្នឹងដើម្បីត្រួតត្រងឲ្យបានប្រយោជន៍ពិតប្រាកដណាត្រូវធ្វើម៉េចមានខបដិបត្តិក្នុងសាសនាហ្នឹងគឺថាមាន3ចំណុចញោមទី1គឺបរិយត្តិគឺថាសាសនាហ្នឹងមាន3កម្រិតក៏បានដែរបរិយត្តិហ្នឹងគឺការសិក្សានឹងតម្ងសិក្សាសូត្រព្រះវិន័យអភិធម្មហ្នឹងឲ្យច្បាស់លាស់រួចទៅច្បាស់លាស់ទៅវាកើតសេចក្តីជ្រះថ្លាដល់កើតសេចក្តីជ្រះថ្លាទៅក៏បដិបត្តិបដិបត្តិហើយក៏បានសម្រេចផលហៅថាបដិវេធសាសនាវាមាន3ចំណុចហ្នឹងចតើទៅឡើងវាមាន3ហ្នឹងវាចាកការសិក្សាហើយគឺថាទៅរួចទោះបីយើងឆ្លាតអីយ៉ាងណាក៏ដោយអត់សិក្សាបរិយត្តិធម៌ទៅអត់រួចតែហ្មងបន្តិចទៅវិកផ្លូវអញ្ចឹងបានជាតែឃើញគ្រូនេះធ្វើអញ្ចេះគ្រូនោះធ្វើអញ្ចឹងដោយសារអីដោយសារអាការសិក្សានឹងវាអត់ឯកភាពគ្នាមិនសិក្សាយកគោលដូចគ្នាបត្រៃវិដកដូចគ្នានឹងអត់រៀនសប្តាហ៍នេះ
ប្រទេសដែលសិក្សាខ្លាំងខ្លាំងអ្នកកាន់ពុទ្ធសាសនាហើយនិយាយដូចគ្នានឹងអន់ជាងគេទៅខ្មែរយើងនឹងឯងវាអន់គ្រប់បែបយ៉ាងយេអន់នេះអាត្មាមិនមែនថាខ្មែរអន់ទេគឺរោគសង្គមយើងវាអន់អន់មិនថាអន់គ្រប់បែបយ៉ាងហើយយើងបន្ទោសតែឥឡូវហ្នឹងក៏វាមិនបានដោយសារអីសំណេះសំណល់សល់ពីពលពួតមកមិនមែនតន់អស់ទេវិបត្តិណាបើយើងសិក្សាប្រវត្តិសាស្ត្រមកវិបត្តិសម័យពលពួតមិនមែនតន់អស់វិបត្តិទេសម្បីតែការឈឺចាប់ប្រត់ប្រាស់បងប្អូនយើងក៏មិនតន់អស់ឈឺចាប់ដែរហ្នឹងហើយអត់តន់ជាទេបញ្ហាហ្នឹងអត់តន់ជាទេជួបគ្នានៅតែត្អូញត្អែពិបាកអញ្ចេះពិបាកមានន័យថារោគហ្នឹងនៅតែតាមលងអារម្មណ៍ជានិច្ចបាត់អ្នកចេះដឹងបាត់ក្បួនច្បាប់បាត់ទំនៀមទម្លាប់ស្អីទាំងអស់ហ្នឹងគឺថាដូចលៀងខួរក្បាលខ្មែរឡើងវែងអស់ចឹងហើយតែម៉ែនិយាយមកវគ្គមុនបន្ទោសម៉ែឪហ្នឹងក៏ដូចជាបន្ទោសមិនតំណងទៀតដោយសារអីឪពុកម្ដាយសម័យនេះដែលអាយុខ្ទង់40ជាងឬក៏50ហ្នឹងណាខ្ទង់50អីហ្នឹងខ្ទង់50រាល់ថ្ងៃនេះភាគច្រើនជាចាស់ភាគច្រើនទាំងអស់ហ្នឹងគឺក្មេងសម័យពលពតមានបានរៀនណារៀនតកាប់ដីហ្នឹងហើយឃើញតែការកាប់សម្លាប់និងការភ័យខ្លាចហ្នឹងបែកមកពេញកន្លោះកមុំការបាត់មានបានអីសម្រាប់អប់រំកូនអត់ឃើញឃើញរោគរោគសង្គមវិញវាអញ្ចឹងហ្នឹងវាអញ្ចឹងទាំងអស់គ្នាហ្នឹងវាអញ្ចឹងហើយងើបពីឃ្លានមកវិញមកមិនសង្វាតរោសិលធម៌ទេសង្វាតធ្វើម៉េចឲ្យសប្បាយមិនថាអីសូមបីញោមប្រុសថ្មក៏ថាក៏ធ្លាប់គិតអញ្ចឹងដែរក៏ថាយើងងើបពីងាប់ណាងើបពីងាប់គិតតែសប្បាយមិនដឹងងាប់ថ្ងៃណាទៀតស្រុកយើងវាមិនស្ថិរភាពតិចទៅគេចាប់ទៅទៅហ៊ានតិចទៅក5តិចទៅស្អីទៅស្អីអញ្ចឹងអោះសប្បាយហើយណាគិតតែផឹកកាលហ្នឹងគាត់អញ្ចឹងហើយមិនតែញោមថ្មមួយទេគឺគ្រប់គ្នាឃើញអញ្ចឹងថ្មឃើញអញ្ចឹងគាត់ជាអង្គុយគិតគាត់ថាអូគាត់ថាគាត់រួចពីងាប់ហើយក៏មិនដឹងថាងាប់ថ្ងៃណាទៀតតាមរយៈនៃការផ្លាស់ប្ដូរសង្គមជាច្រើនមកអញ្ចឹងយកសប្បាយនឹងជាសំខាន់ហ្មងដឹងថាធ្វើអីឲ្យវាហួសពីសប្បាយនឹងមានគិតថាអនាគតមិនណាអត់ហើយយើងទៅបន្ទោសគាត់វាមិនកើតវាងើបពីងាប់មែនហើយគាត់វាបាក់ស្បាតមែនហើយញោមថ្មអីបងប្អូននាំទៅនៅភ្នំពេញហ៊ានទៅខ្លាចគេស្លាប់ទៀតផ្ទះពេញនៅសល់ប្រហែលឲ្យទៅចាប់នៅទៅនេះទៅនោះអាបែកមកមួយឆ្នាំពីរឆ្នាំហើយប៉ែតជាងហើយហ្នឹងផ្ទះភ្នំពេញនៅសល់បងប្អូនហៅទៅនោះក៏គាត់ហ៊ានទៅដែរព្រោះភ្នំពេញងាប់ច្រើនជាងគេណាអាភិភ័យខ្លាចតក់ស្លុតហ្នឹងវានៅតែអញ្ចឹងងើបមកវិញវានៅទៅសុបាយធ្វើម៉េចឲ្យសុបាយអហើយបើញាតិញោមចាស់ចាស់ល្មមអាយុខ្ទង់50ខ្ទង់អីដែលដឹងសម័យច្រើនហ្នឹងចិនបបួលគាត់គិតពីសង្គមជាតិអីគាត់ថាអូឈប់គិតអាណាដូចអាណាវាបាក់សុបាតនេះគេហៅថារោគបាក់សុបាតហ្នឹងហើយមន្ត្រីណាធ្វើខុសអីបន្តិចទៅមិនហ៊ាននាំគ្នានិយាយទេអត់ហ៊ានទេស្រុកគេអត់បានទេប្រធាននៅរដ្ឋបតីក៏ដោះស្បែកជើងគប់ដែរមកពីអីថាមកពីគេអត់បាក់សុបាតប្រជាជនគេមានសិទ្ធិយើងហ៊ានតែមកជាវាយស្រុកហ៊ានទៅគប់ក៏លើនឹងចឹងយើងវាបាក់ស្បាតាំងពីដើមមកអញ្ចឹងឥឡូវបន្ទោសនរណាបន្ទោសថាបាក់ស្បាដោយយើងវាបាក់ទល់លទេសអញ្ចឹងណាអញ្ចឹងវាត្រូវតែអញ្ចឹងហើយទទួលព្រមតែវាអញ្ចឹងឯងហើយបើនិយាយអំពីពុទ្ធសាសនារុងរឿងរីកចម្រើនវិញវាមានហេតុ5ទី1គឺសិក្សាស្ដាប់ដោយគោរពនឹងឯងទី2ស្វាធ្យាយដើម្បីកុំឲ្យភ្លេចដូចភូមិរាល់ថ្ងៃគេសម្បូរអ្នកចេះចាំច្រើនណាគឺគេយកចាំនឹងសំខាន់ហ្មងចាំមិនបានគេពន្យល់គេថាអាចេះនឹងឲ្យចេះចេញពីខួរក្បាលមិនមែនឲ្យចេះចេញពីសភៅគេមានទស្សនៈអញ្ចឹងអញ្ចឹងគេខ្លាំងមែនអាចមានអ្នករៀនទន្ទិញបីដកចប់នៅភូមិអញ្ចឹងអ្នកប្រាជ្ញពុទ្ធសាសនាគេច្រើនមែនតើ
ណាដូចថៃអីក៏មិនដល់ដែររៀននៅថៃក៏មិនខ្លាំងពុទ្ធសាសនាដូចនៅភូមិមានដែរសប្តាហ៍ថ្ងៃតែមានកូនសិស្សទៅរៀននឹងមិនដឹងអឺហើយទី3នោះគឺត្រួតត្រងទី4គឺត្រូវវែកញែកអត្ថសក្តិនឹងឲ្យច្បាស់ផ្ទៀងផ្ទាត់ជាមួយអ្នកប្រាជ្ញនឹងឲ្យច្បាស់ដោយច្បាស់លាស់ហើយគឺបដិបត្តិនឹងទៅប៉ិនផ្ដើមដោយមិនសិក្សាមិនបានគ្រប់ចំណុចទាំងអស់គឺផ្ដើមដោយការសិក្សាធនធានមានពីសំបីសង្គមជាតិចឹងដែរបើមានតែធនធានសម្បត្តិខ្វះធនធានមនុស្សរបស់មានក៏ឲ្យគេអស់ដែរដូចយើងខ្វះអីរ៉ែមាសស្អីស្អីត្បូងថ្មសពគ្រប់ទាំងអស់ដោយយើងខ្វះអ្នកជំនាញខ្វះអ្នកចេះមិនត្រូវវិនិយោគឲ្យគេអស់អានឹងនិយាយធំទៅចុះថាមានប៉ុណ្ណាក៏ដោយទ្រព្យសម្បត្តិមានប៉ុណ្ណាក៏ដោយខ្វះធនធានចំណេះដឹងធ្វើឲ្យមិនចេញរបស់ត្រូវចំណេញ100,000យ៉ាងច្រើនលក់ឲ្យគេ100,000ទេណាយ៉ាងឆ្ងាញ់ប៉ណ្ណឹងចុះខ្ញុំកណាអាត្មាភាពនិយាយក៏ដោយសេចក្តីស្រឡាញ់សង្គមជាតិផងទេដែលចេះតែនិយាយហ្នឹងហើយគេថាអាត្មាហ្នឹងនិយាយចេះតែបៀតស្អីកុំឲ្យទៅធ្វើខុសទៅវាគ្មានប៉ះទេឲ្យទៅធ្វើត្រូវមកបើប៉ះពាក្យអាត្មាអត់មានប៉ះទេហើយបើមានការប៉ះពាល់អារម្មណ៍អីនិមឺនកងសីអ្នកតូចអ្នកធំអីគាត់ទុកថាអាត្មាជាខ្មែរម្នាក់ណាបានអាត្មានិយាយអញ្ចឹងអាត្មាកើតក្នុងសង្គមនឹងដែរឈឺឆ្អែលក្នុងសង្គមនោះណាបានអាត្មានិយាយនោះណាបើអាត្មាកើតនៅស្រុកថ្មីអាត្មាអត់និយាយពីខ្មែរដែរអាត្មាកើតនៅយួនក៏អាត្មាអត់និយាយពីខ្មែរដែរអាត្មាកើតនៅលាវក៏មិននិយាយពីខ្មែរដែរតែអាត្មាកើតក្នុងគ្រួសារនឹងកើតក្នុងសង្គមនឹងអាត្មាឈឺឆ្អែលក្នុងសង្គមនឹងបាននាំចេះតែនិយាយនឹងចឹងប៉ុណ្ណឹងចុះលើលោកផាក់ឆាត់សូមអធិស្ឋានសម្រាប់ពេលនេះខ្ញុំកណាថាភាពសូមនមស្ការលៀននិងចម្រើនពរលាឡាសាទុកសាទុកខ្ញុំណាសូមអនុមោទនាជាមួយនឹងធម្មទានដ៏ពិសេសពិសាលក្នុងរាត្រីនេះរបស់លោកម្ចាស់គ្រូហើយដែលពេលវេលាក៏មកដល់ទីបញ្ចប់ពីកម្មវិធីរបស់លោកម្ចាស់គ្រូសូមការអធិស្ឋានរកមកកោចកងដែលកើតមានដោយចេតនាសូមប្រគេនបុណ្យនិងជូនបុណ្យដល់ប្រធារានិធិរៈគ្រប់ព្រះអង្គពុទ្ធបរិស័ទគ្រប់រូបឲ្យជួបប្រទះតែនឹងពុទ្ធពរទាំងឡាយ4ប្រការជាពិសេសបានសេចក្តីសុខគ្រប់ប្រការកំបីឃ្លៀងឃ្លាតទៅជាប្រការៈដតីឡាយខ្ញុំគណៈអាត្មាភិបជាអ្នកសម្របសម្រួលទទួលទូរស័ព្ទក្នុងឱកាសពេលនេះក៏សូមធ្វើបទនមស្ការថ្វាយបង្គំលានិងចម្រើនពរលា